ได้นะเออได้กันน้องเจ้ามีตังอารมณ์นั่งร้านปกหรือมวยร้านมันแดงร้านทาร้านกว่าร้านตะบัวลิบุกร้านกองเหมือนร้านกองเหนือเนี่ยร้านกองเหนือแต่อยู่ที่กองเหนือบ้านกว่าตะบัวทองคำโอ้ตะหมอทําทํานั่นไงบ่ปกติกันกว่าเตี้ยเด้อบ่าเอ้อแล้วกรมครัวซากญาติของกวดกําปุงแต่บ่ฮะตระโหยมเพิ่นนี่ให้ประมัดบ่าឧបត្ថម្ភដោយទឹកមាត់ត្រចៀកកម្ម18បង្កើតឡើងដោយស្នាដៃកូនខ្មែរញ៉ាំដើម្បីសុខភាពហាងលោកហ្គាសផ្កាយមាសមានលោកហ្គាសនិងចង្ក្រានហ្គាសគ្រប់ប្រភេទដែលមានគុណភាពខ្ពស់និងតម្លៃសមរម្យហាងផ្កា Universal Florist Decoration មានសេវាកម្មតុបតែងផ្កាស្រស់និងផ្កាជ័រយ៉ាងល្អប្រណិតគ្រប់កម្មវិធីបាទអាញាតគោរពជំរាបសួរដល់ប្រិមិត្តដែលនិយមទស្សនារកាផ្សាយតរបស់អង្គភាពសារព័ត៌មាន The Time News ខ្ញុំបាទបុតរួមទាំងក្រុមការងារកំពុងមានវត្តមាននៅតាមបណ្ដោយផ្លូវបាទផ្លូវវិមានឈ្នះឈ្នះប្រិមិត្តបាទដែលមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយដល់គួរឲ្យរន្ធត់ដោយរថយន្តមួយគ្រឿងបាទបុកម៉ូតូបាទម៉ាក់សុយស្គីនិចបដាលឲ្យបរោះម្នាក់ហ្នឹងបានស្លាប់បាត់បង់ជីវិតនៅនឹងទីតាំងកើតហេតុផ្ទាល់តែម្ដងប្រិមិត្តហើយឥឡូវក្រុមគ្រួសារសាច់ញាតិរបស់គាត់ក៏បានមកដល់ទីតាំងកើតហេតុនេះដែរបាទប្រិមិត្តហើយរថយន្តមិនបាននៅដោះស្រាយនៅទីតាំងកើតហេតុនេះទេបានព្យាយាមបើករថកិច្ចចេញពីកន្លែងកើតហេតុនេះតែក៏ត្រូវបានអ្នកដែលឃើញហេតុការណ៍នេះធ្វើការជួយឃាត់បានភ្លាមភ្លាមផងដែរប្រិមិត្តហើយយើងទៅមើលម៉ូតូទាំងអស់គ្នាបាទគឺជាម៉ូតូម៉ាក់សុយស្គីនិចប្រិមិត្តបាទនេះម៉ូតូម៉ាក់សុយស្គីនិចបាទតែពាក់ផ្លាកលេខភ្នំពេញ1 IE57 និង72បាទភ្នំពេញ1 IE57 និង72បាទអើឡើយក្រុមគ្រួសារសាច់ញាតិរបស់គាត់កំពុងតែបើត្រហោយំពេញនេះហើយប្រិមិត្តបាទហើយយើងទទួលបានព័ត៌មានបឋមហ្នឹងគឺរថយន្តដែលបានបុកហ្នឹងគឺជារថយន្តកុងតឺន័រប្រិមិត្តបាទហើយរត់លហូតបាទទំរំតែចាប់បានគឺនៅក្នុងខណ្ឌព្រះថ្នៅឯណោះប្រិមិត្តបាទគឺរត់បានឆ្ងាយមែនតើបាទឥឡូវសាកសពត្រូវបានលើកឡើងរថយន្តសង្គ្រោះហើយទៅបាយគាត់ដែរទៅកាយម្ដងអូនទៅកាយម្ដងបាទទៅស្នាក់នៅណាហ្នឹងហើយអូននៅដងក្រុមហ្នឹងភូមិដងក្រុមហ្នឹងទៅកាត់អីដែរហ្នឹងកាត់ចូលកាកាត់ចូលកាកាត់នៅនៅហើយបាទទៅកណារបស់គាត់នៅណាដែរនៅព្រៃវែងហ្នឹងភូមិអីឃុំអីដែរនៅនៅខាងមេសាហ្មងមេសាហ្នឹងទៅវិញហ្នឹងបាទទៅមុនកាត់ហើយគាត់ធ្វើណាមកពីណាដែរគាត់មកចាប់ពូនៅផ្ទះចាញ់អ្នកពូនៅណាព្រះចាញ់បាទចេះគាត់ទីមកពីខាងណាហ្នឹងមិនដឹងដែរដល់ដែរអូនខ្ញុំចូលមកអូយកពូមកណាគាត់ចេញមកពីផ្ទះពូបាទចង់ទៅផ្ទះនោះឯងវិញហ៎បាទបងអើចុះមានដឹងអឡនហ្នឹងឡានបុកឬមួយឡានមិនដែរអូនឡានថាឡានគាត់ឡានទៅបោវ៉ាលីបុកឡានកុងមិនឡានកុងកណារទេអត់ត្រីកុងកណារតែយូរីកុងកណារបាទគាត់ដឹកថ្មធំធំអូដឹកថ្មធំធំហ្នឹងហ៎បាទបុកឲ្យកាន់គាត់ទៀតហ៎បាទអូឥឡូវអត់ជាប់រងគ្រោះយកទៅខាងណាដែរអូនយកតែព្រៃវែងមកយកនៅធ្វើប៉ុននៅសកណាត់ចឹងហ៎បាទបងអូក៏គាត់នៅប្រព័ន្ធនឹងកូននៅមានប្រព័ន្ធហើយកូនគាត់3ក្នុងគួរមួយទៀតទីបាយឯងមកគួរទៀតបាទរត់ទៅគួរនេះចឹងក្រៅពីទៅក្នុងគួរមួយទៀត3ហើយក្នុងគួរយកអាគាត់មានប្រព័ន្ធមានកូនដល់3នាក់បាទគាត់គាត់ធ្វើកាយដែរគាត់ធ្វើការរំចាក់នឹងបងការរំចាក់នឹងដែរណាបាទរំចាក់ជាប់ទៅអូខ្ញុំចាំអូនណាបាទអូឡានព្រៃនៅជើងជន់ហើយគាត់ជាប់រត់នេះជាការបជារបស់សាច់ញាតិបាទរបស់ជនរងគ្រោះបាទហើយមុខរបររបស់ជនរងគ្រោះហ្នឹងគឺជាអ្នកធ្វើសំណង់បាទហើយពេលកើតហេតុហ្នឹងគាត់មកលេងផ្ទះពូបាទហើយបំរុងចេញទៅផ្ទះវិញបាទតែជាអកុសលក៏បានជួបគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យស្លាប់បាត់បង់ជីវិតតែម្ដងប្រិមិត្តបាទបាទហើយឥឡូវសាកសពត្រូវបានលើកដាក់រថយន្តបាទ3ដឹកទៅស្រុកកំណើតប្រិមិត្តហើយស្រុកកំណើតរបស់គាត់បាទគឺនៅខេត្តព្រៃវែងបាទខេត្តព្រៃវែងហើយគាត់មានប្រពន្ធហើយមានកូនចំនួន3នាក់ទាំងក្នុងពោះទៀតប្រិមិត្តបាទ
โกนตั้งขนมกู้ใบเนี้ยบ่าวก็น่าประมัดได้จำนายไปเรียดอมเมนอำไลชูรูมตามนั้นตัวสนารอกาสายตัวรบบ่าวองค์เพียบซาโปรเมียนแต่ทำยูเขยิบบัดบดรูมแต่กรมการเงียสมทุกการบดบัญชอบในการไล่ตรมปนีรอพอเมียนลุมอัดยืนในทุกการอัปเดตเลยเกี่ยหัดตรมปอแต่ทำยูบ่าวสมมกุล